សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកចែករំលែក15ឃ្លាជាភាសាអង់គ្លេសដែលទាក់ទងនឹងឃ្លាពី normal English to advanced English អញ្ចឹងពីឃ្លានៃអង់គ្លេសធម្មតាទៅឃ្លានៃអង់គ្លេសកម្រិតខ្ពស់អញ្ចឹងឃ្លាទី1 let's meet today let's catch up today អញ្ចឹងឃ្លានេះមានន័យថាតោះជួបគ្នាថ្ងៃនេះអញ្ចឹង let's meet today គឺជា normal English let's catch up today គឺជា advanced English catch up មានន័យថា meet ប៉ុន្តែបើយើងចង់និយាយឲ្យវាមើលទៅ sentence យើងមើលទៅយើងអង់គ្លេសកម្រិតខ្ពស់យើងអាចប្រើ let's catch up today បានដោយជំនួសដោយពាក្យ meet ឃ្លាទី2 I'm very hungry I'm starving ខ្ញុំឃ្លានណាស់ចឹង starving គឺជាពាក្យadvanced English ដែលយើងអាចប្រើជំនួសដោយ very hungry ដោយយើងអត់ចាំបាច់ប្រើ very hungry ហងយើងអាចជំនួសដោយពាក្យ starving បានឃ្លាទី3 I'm very happy I'm over the moon ឃ្លាទាំងពីរនេះមានន័យថាខ្ញុំសប្បាយចិត្តណាស់ចឹង over the moon គឺចង់បង្ហាញពីអារម្មណ៍ថាយើង very happy ចឹងជំនួសដោយការនិយាយ I'm very happy អ្នកទាំងអស់គ្នាអាចមកបដូរមកប្រើពាក្យ advanced English បានដោយប្រើ I'm over the moon បានបន្ទាប់ទៀត I'm very busy I'm swamped ខ្ញុំរវល់ណាស់ so swamped គឺជាពាក្យដែលមានន័យថារវល់ណាស់ស្មើនឹង very busy គឺជា advanced English ដែរ I'm very tired I'm exhausted so ឃ្លាទាំងពីរនេះមានន័យថាខ្ញុំងើយហត់ណាស់ exhausted នៅទីនេះមានន័យថា very tired ចឹងដោយមិនប្រើប្រាស់ very អ្នកទាំងអស់គ្នាអាចប្រើ exhausted បានឃ្លាបន្តទៀត sorry I fell asleep sorry I nodded off សុំទោសខ្ញុំបានដេកលក់ so nodded off គឺមានន័យស្មើនឹង fell asleep មានន័យថាខ្ញុំបានដេកលក់បើយើងនិយាយថា I fell asleep ភាគច្រើនគឺ asleep ណាគេក៏ស្គាល់មានន័យថាមិនដែរតែបើនិយាយថា nodded off វារឿងអត់សូវច្បាស់ន័យអញ្ចឹងណាព្រោះភាគច្រើនយើងប្រើ normal English ជាង advanced English advanced English សម្រាប់អ្នកដែលគាត់រៀងកម្រិតខ្ពស់អីចឹងទៅហ្នឹងបានគាត់ប្រើពាក្យរៀងលេងពាក្យច្រើនជាង normal English ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាស្គាល់ពាក្យកាន់តែច្រើនអ្នកទាំងអស់គ្នាអាចប្រើ nodded off ជំនួសដោយ fell asleep បានOkay ឃ្លាបន្តទៀត It's very cold outside It's freezing outside ចឹង freezing ក៏ស្មើនឹង very cold ដែរមួយ advanced មួយ normal English វាត្រជាក់ណាស់នៅខាងក្រៅ freezing គឺជាពាក្យដែលជំនួសដោយប្រើជំនួសvery cold ដែលយើងអត់ចង់ប្រើ very cold ផងយើងអាចប្រើ freezing បានអូខេឃ្លាបន្តទៀត Good luck Nisa break a leg Nisa ចំពោះឃ្លាទាំងពីរនេះមានន័យថាសំណាងល្អ Nisa Good luck Nisa ស្មើនឹង break a leg break a leg បើន័យធម្មតាគឺបាក់ជើងអីចឹងទៅតែបើក្នុងន័យនេះមានន័យថា good luck ចឹងយើងមើលតាមស្ថានភាពដែរមិនមានន័យថា break a leg ទាំងអស់ស្មើនឹងពាក្យbreak your leg អីចឹង because of something អី break a leg ដែលនេះវាគឺជា idiom ដែលយើងអាចប្រើជំនួសពាក្យ good luck បានសំណាងល្អនេះគឺជា advanced English ដែលន័យភាគច្រើនគឺយើងរៀងពិបាកយល់បន្តិចប៉ុន្តែបើយើងស្គាល់យូរទៅយើងអានអីច្រើនឬក៏យើងបានស្ដាប់អីច្រើនទៅយើងនឹងឃើញពាក្យនឹងច្រើននៃ break a leg ភាគច្រើនគេប្រើនៅក្នុង movie ក្នុង movie ភាគច្រើនឃ្លាបន្តទៀត stop wasting time stop waffling around so waffling around and wasting time ក៏មានន័យស្មើគ្នាដែរចំពោះឃ្លាទាំងពីរនេះមានន័យថាខ្ញុំឈប់ខាតពេលអត់ប្រយោជន៍អញ្ចឹង waffling around and wasting time គឺមានន័យថាខាតពេលអញ្ចឹងគ្រាន់តែមួយជា normal English មួយជា advanced ទេអញ្ចឹងន័យទាំងពីរហ្នឹងគឺដូចគ្នាតែ waffle around យើងអត់សូវជួបពេលយើងជួបពាក្យច្រើន wasting time ច្រើនជាងអូខេឃ្លាបន្តទៀត you are so lucky you are so jammy you are so jammy and lucky the same គ្រាន់តែវាន័យស្មើគ្នា jammy រៀង advanced English word ជាង lucky ចំពោះឃ្លាទាំងពីរនេះមានន័យថាអ្នកពិតជាសំណាងណាស់ keep it a secret keep it under wraps សូមរក្សាវាជាសម្ងាត់ secret and under wraps មានន័យដូចគ្នាជាសម្ងាត់ អូ
Okay ឃ្លាបន្តទៀត leave me alone give me a break ឃ្លាទាំងពីរនេះមានន័យថាទុកឲ្យខ្ញុំនៅម្នាក់ឯងបានហើយ so leave me alone ជា normal English give me a break ជា advanced English ភាគច្រើនឃ្លាទាំងពីរនេះគឺប្រើស្មើគ្នាហើយន័យក៏វាអត់ឆ្ងាយពីគ្នាខ្លាំងណាស់ដែរឃ្លាបន្តទៀត it's not so difficult it's not rocket science ឃ្លាទាំងពីរនេះមានន័យថាវាមិនលំបាកខ្លាំងទេ not rocket science យើងដឹងហើយការ rocket science វារៀងពិបាក so នៅពេលអ្នកទាំងអស់គ្នានិយាយថា not rocket science វាមិនលំបាកដល់ថ្នាក់ដូចជាការធ្វើ rocket science នឹងទេ so not so difficult it's normal not rocket science រៀង advanced English ភាគច្រើនន័យធៀបនៅក្នុង advanced English okay ឃ្លាបន្តទៀត I'm fit and healthy I'm fit as a fiddle ឃ្លាទាំងពីរនេះមានន័យថាខ្ញុំមានរាងស្អាតនិងមានសុខភាពល្អ fit and fiddle and fit as a fit and healthy and fit as a fiddle គឺន័យទាំងពីរហ្នឹងមានន័យស្មើគ្នាគ្រាន់តែ fit and healthy ទូទៅយើងនិយាយ healthy and fit ជាលក្ខណៈធម្មតាតែ fit as a fiddle វារៀង advanced តិចហើយក៏យើងអត់សូវបានជួបច្រើនដែរ Okay it's raining heavily it's raining like a cat and a dog វាភ្លៀងខ្លាំងណាស់ so a cat and a dog បញ្ជាក់ថាយើងដឹងហើយ cat and dog គឺអត់ត្រូវគ្នាទេដូចបញ្ជាក់ថាភ្លៀងដូច a cat and a dog គាត់កំពុងតែឆ្លោះគ្នាអីចឹងស្មើនឹងពាក្យ heavily ដែរ Okay so that's it for today I hope you enjoyed this video